យើងតមករៀនទៀតថ្ងៃមុនយើងនៅ example 3.16 ទេបានហើយប៉ុន្តែនៅមួយកណាត់ទៀត3.16 ដដែលយើងដោះស្រាយតាម math super math ហើយនៅ3.15 ទៅនៅដែរអញ្ចឹងណាអញ្ចឹងយើងធ្វើ3.15ហ្នឹងទៅ3.15ទៅយើង3.16ចឹង3.15ចឲ្យរក v0 ទេឲ្យរក v0 ហើយចម្លើយគឺនេះរូប capture មកដែរហើយគឺគួរឲ្យយើងស្រេចណាloop ទី1 i1 i2 i3 ចឹងទៅឥឡូវយើងយកតាមគេទៅហ្នឹងគេគូឲ្យហើយតែដូចនិយាយចឹងគេមិនគូឲ្យក៏យើងអាចគូខ្លួនឯងដែរចឹងណាហើយក្នុងករណីនេះយើងមានប្រភពចរន្ត1 2អញ្ចឹងឃើញថាប្រភពចរន្តនៅ loop ទី1 i1 ហើយ loop ទី2 i2 អញ្ចឹង i3 ដែលយើងគូស loop ហ្នឹងណាព្រោះយើងមើលជាក់ស្ដែងវានៅ component មួយនេះហើយ component មួយនេះដែលអត់ទាន់ចូលក្នុង loop ណាមួយទីត្រូវគូស loop ដែលកាត់ component ទាំងពីរហ្នឹងណាហើយជំរឿនរបស់យើងអត់មានអីទេអាច3នេះมันអាចគូសឲ្យកាត់ចេះទេដោយសារមានប្រភពចរន្តនេះយើងកាត់ចរន្តប្រភពចរន្តពីរដងយកបានទេហើយក៏มันអាចគូសចេះដែរដោយសារកាត់ប្រភពចរន្តមួយនេះi2 វាបាន occupy ប្រភពនឹងហើយអញ្ចឹងណាអញ្ចឹងជាជំរឿនគឺយើងមានតែគូ loop ចេះអញ្ចឹងណាគូ loop ចេះគេហៅថា i3 ហើយនៅឧទាហរណ៍ 3.16 ក្រុមយើងនិយាយពី super mesh គឺធ្វើម៉េចអញ្ចឹងណាតោះអញ្ចឹងដោយសារ loop ទី1 i1 loop ទី1 i1 វាកាត់ប្រភព4មីលីអាំពែអញ្ចឹង i1 របស់យើងគឺស្មើនឹង4មីលីអាំពែរួចហើយនេះស្រួលបាត់ហើយបាច់គណនាហើយ i2 របស់យើងគឺដក2មីលីអាំពែហ្នឹងដោយសារវាច្រាស់ direction ជាមួយនឹងប្រភពចរន្តវាគូវិលមកណាអញ្ចឹងវាស្មើនឹងដក2ប៉ុន្តែជាក់ស្ដែង i2 នេះដូចយើងរៀននៅម៉ោងមុនអញ្ចឹងវាអត់ចាំបាច់ទៅគូអញ្ចឹងយើងគូ direction មកនេះក៏បានដែរអញ្ចឹងណា start ទៅគូ direction មកនេះក៏បានដែរបើយើងគូអញ្ចេះ i2 វាទៅជា2មីលីអាំពែវិញមិនដក2ទេព្រោះស្របជាមួយប្រភពចរន្តស្រួលខុសអត់ខុសទេណាអានោះទុកឲ្យគ្នាយើងសាកល្បងខ្លួនឯងទៅតែឥឡូវយើងយកតាមសភើចុះ direction អញ្ចឹងសម័យកាលវានៅតែ loop ទី3ទេដែលយើងត្រូវសរសេរណាហ្នឹងហើយអញ្ចឹងរបៀបសរសេរផ្លូវកាត់យើងមើល resistance ទៅនៅប្រភពនៅក្នុង loop i3 នេះណាយើងមាន resistance 3គ្រាប់2គីឡូ6គីឡូហើយ4គីឡូអញ្ចឹងយើងបាន12គីឡូណា 12k i3 ណា 12k i3 ហ្នឹងហើយហើយបន្តបន្តិចយើងមើល loop ទី3និង loop ទី2ដែលវាប៉ះគ្នាមាន resistance ប្រមាណគ្រាប់មួយគ្រាប់គឺ4គីឡូទេគឺមានមួយគ្រាប់គឺ4គីឡូនេះហើយមើល direction របស់ចរន្ត direction ចរន្តច្រាស់គ្នាអញ្ចឹងយើងបានដកណាដក 4k i2 ដក 4k i2 ចប់ហើយ loop ទី3យើងជាមួយ loop ទី1វាមានប៉ះ resistance អត់ប៉ះប្រហែលគ្រាប់មួយគ្រាប់2គីឡូ direction របស់ចរន្តច្រាស់នឹងដក 2k i1 ហើយស្មើ 0 kvl ណាតង់ចុង no មិនស្មើ0ទេស្មើ3ប្រភពយើងដក 3V ណារុញទៅអង្គខាងស្ដាំបូក3 kvl អញ្ចឹងណាអញ្ចឹងយើងជំនួសតម្លៃហ្នឹងទៅចូលនេះមក i1 i2 នេះអញ្ចឹងអាញាត់ i3 របស់យើងមានមួយយើងគណនាបានដែរអញ្ចឹងណាអញ្ចឹងយើងបាន2គុណ4គឺ8ខ្ញុំបានដក8ហើយដកគុណដកបូកណា8ដែរ4គុណ2អញ្ចឹងណាហើយបូក 12k ហើយ3ស្មើនឹង3ដក8បូក8 0 3ស្មើនឹង3លើ 12k ស្មើនឹង1លើ4មីលីអាំពែណាហើយយើងចង់រក V0 អញ្ចឹង V0 ស្មើនឹងបើយើងគិតយើងមើលសញ្ញាវាអានេះខាងនេះដកខាងលើនេះបូកណាអញ្ចឹងប្រភពតង់ចុងរបស់យើងបើយើងចង់ឲ្យព្រោះយើងត្រូវការឲ្យស្របគូដៅអញ្ចឹងដាក់ខាងលើខាងក្រោមដកខាងលើបូកអញ្ចឹងតម្លៃវាទៅជាដក 3V ដែរអានេះបូកដក i3 គុណ 6k ណាអញ្ចឹងដក 3V បូកជាមួយនឹង 6k គុណនឹង i3 V0 យើងណាស្មើអញ្ចឹង V0 យើងរបស់យើងមកប៉ុណ្ណឹងអញ្ចឹងវាស្មើនឹងដក3បូកជាមួយ6គុណនឹង1លើ4អញ្ចឹងណាអញ្ចឹងវាបាន3លើ2វាបាន6អញ្ចឹងដក3លើ2ដក3លើ2 V អូខេអញ្ចឹង V0 យើងស្មើដក3លើ2នេះដូចគ្នាណាដក3លើ2 V មានសំណួរនេះយើងតូនលំហាត់នេះអត់លឺទេតន់ទេមានអីសួរមកណាសួរពេលកំពុងបញ្យល់ក៏បានឲ្យវាហួសផុតទៅឃើញបញ្យល់កន្លែងណាចំម៉ែនេះមិនចេះបើបែកសួរទៅឧបមាតែយើងចង់ថាi2 មកខ្ញុំចង់គូសដូចត្រឹមនេះវិញមិនដែរណាមិនដែរមានអីគូទៅអញ្ចឹង i1 ដដែល i2 យើងដូរ direction អញ្ចឹង i2 វាស្របមួយប្រភព2មីលីអាំពែអញ្ចឹងវាទៅជាបូកមិនដកណាបូកលុបសញ្ញាចោះយើងនិយាយស្មីការធម្មតា i3 ហ្នឹងអញ្ចឹង i3 របស់យើងរត់បញ្ចេះណា
rút chế từ lưới chế nè chẳng dưng gì mà chẳng việc bay cross đây sóng chẳng đọc tí chẳng bộ cho mỗi lần đọc tí khế ai bảy IP IP bây giờ cái này ní việc swap cho mỗi lần ai bảy cái direction là từ lưới từ ở kia được chưa giống việc bộ này bộ cho mỗi lần buồn khế IP ok buồn khế IP rồi ai muối trả chẳng đó PK ai mùi hay mà nó bảy mà nó bảy nếu đôi khi thế nhưng con đó ai mùi nhưng mà nó bốn con pi cái đọ cùng bảy hay IP bây giờ cứ mà nó pi con bốn cứ bộ cùng bảy thế này hay bộ chỉ muốn đọc PK ai bảy mà nó bảy đọc PK ai bảy mà nó bảy ta đại nhỉ hết chứ đang tiếp direction loop để dân cu nữa cu mấy tranh chặt chồng một chuyên từ stam mà này cu ấy cu từ PTP យើង save mấy cái យើងត្រូវប្រយ័ត្នអាណាស្របអាណាច្រាស់អីចឹងតែប៉ុណ្ណឹងបានដែរណាប៉ុន្តែដូចនិយាយទៅជា best practice ជា best practice គឺបើគេគូ direction មិនគូដូចគ្នានេះណាស្របតនិយលការអានេះក៏ត្រូវស្របតនិយលការនេះក៏ត្រូវស្របតនិយលការហ្នឹងហើយបើសិនយើងចង់ច្រាស់តនិយលការយើងច្រាស់ទាំងអស់គ្នានេះងាកមកណាងាកមកណាអានេះងាកទៅនេះចឹងទៅហេតុអីកាត់បន្ថយភាពស្មុគស្មាញកុំឲ្យយើងច្រឡំពេលណាយើងមានទម្លាប់ថាវាស្របគ្នាយើងដឹងតែវារត់ទៅអញ្ចឹងរត់ទៅដូចយើងគោទឹកចឹងណាព្រោះកាត់បន្ថយមានទម្លាប់អីចេះមានលំនាំមានទម្លាប់យើងអត់តាមពេលខ្លះពីបរៀនបញ្យល់យើងបញ្យល់អញ្ចឹងហើយទៅគូសអញ្ចឹងមិនក៏បានដែរអញ្ចឹងយើងយល់តែមែនទេពេលដោះស្រាយលំហាត់ពីទម្លាប់គឺយើងគូសស្របតាមទៅនិយាយការហ្នឹងទៅនឹងឧទាហរណ៍ 3.15 យើងមើល 3.16 ថ្ងៃមុនយើងបានស្រាយដែរតែយើងស្រាយម្ដងទៀតទៅដើម្បីយើង link ជាមួយនឹង Supermesh នៅ 3.16 ដែរតែប្រើរបៀប Supermesh អញ្ចឹងណាតោះយើងអានេះគេអត់គូស loop ឲ្យយើងទេអញ្ចឹងយើងគូសខ្លួនឯងដាក់ពួរឲ្យវិញទៅណាយើងគូសទៅណានេះ I1 ណា I2 ណាអញ្ចឹងយើងនៅ component មួយនេះដែលអត់ទាន់មាន loop នឹងគេអញ្ចឹងណាអញ្ចឹងត្រូវយក I3 បើយើងគូសចេះអត់កើតទេព្រោះអីព្រោះវាប៉ះជាមួយណានេះI2 វា occupy រួចហើយវាយករួចហើយហ្នឹងហើយអញ្ចឹងយើងមានគូសជៀសវាគូសកិច្ចវាចឹងមានគូចេតិចម្នេះហើយបើទៅចេះក៏កើតដែរវាប៉ះជាមួយ2 មីលីអាំពែនេះ I1 វា occupy រួចហើយវាយករួចហើយចឹងណាយើងគូតាមនឹងផ្លូវដើរមកកិច្ចមកចេះទៅនេះអានេះគឺ I3 loop I3 គូជាអាចច្រឡំយើងដាក់ក្រៅ I3 ពូ ping ណា I3 របស់យើងហើយ direction ទៅនោះអញ្ចឹងយើងដោះស្រាយធម្មតាដូចមិញដូចគ្នាមិនដាក់ I1 របស់យើងគឺស្មើនឹង2 មីលីអាំពែគឺដាក់ស្រប I2 របស់យើងគឺស្មើនឹង4 មីលីអាំពែមានត្រូវគិតមានទេអានេះវាប៉ះមួយភពចរន្តហើយអញ្ចឹងនៅទៅ loop I3 ទេ I3 របស់យើងមើល resistance ទៅមានប្រមាណគ្រាប់មាន4គ្រាប់1គីឡូ2គីឡូ2គីឡូ1គីឡូវាបានអញ្ចឹងវា246អញ្ចឹង I3 របស់យើងបូក 6k I3 បូក 6k I3 អូខេ246អូខេ I2 ជាមួយនឹង I3 ប៉ះគ្នា2គ្រាប់គឺ2គីឡូ2គីឡូជាង4គីឡូហើយទិសដៅរបស់វាគឺស្របគ្នាអញ្ចឹងបូកជាមួយនឹង4គីឡូ I2 ហើយ I3 ជាមួយ I1 ប៉ះ2គ្រាប់ដែរគឺ2គីឡូហើយនឹង1គីឡូតែទិសដៅច្រាស់គ្នាអញ្ចឹង3ដក 3k I1 ណាដក 3k I1 នេះយើងយល់មើលសមីការគូផ្សេងនេះមិនដឹងអីចឹងយើងធ្វើដូចមុនក៏បានយើងធ្វើជាកលៈក៏បានបលៀតមុខកញ្ចក់អីក៏បានតែចុងក្រោយនៅតែចេញអញ្ចឹងដែរទេហើយស្មើជាមួយនឹង6ណាដក6យើងរុញទៅខាងនោះបូក6លុបចេញចឹងដើម្បីឲ្យស្រួលមើលយើងមើលទៅគឺយើងរត់ទៅខ្សែនេះហើយដោះស្រាយមកដោយសារ I1 ស្មើ2មីលីអាំពែអញ្ចឹងដក6បូកជាមួយ16 4គុណ4អូខេចឹងស្មើនឹង 1k 3អូខេដល់ពេលយើងចង់រក I0 ចង់រក I0 ចង់រក port យើងចង់រក I0 បើយើងមើលកន្លែងនេះវាស្មើជាមួយនឹងវាចុះមកក្រោមស្មើនឹង I1 ណាដល់ I2 ដល់ I3 I1 របស់យើងស្មើនឹង2ដល់4បូក2លើ3ដល់ប៉ះដកអញ្ចឹងវាដក6បូក2មីលីអាំពែនេះទៅ I0 យើងគឺដក4លើ3មីលីអាំពែអូខេចឹងឧទាហរណ៍ 3.16 ដដែលយើងដោះស្រាយតាម Supermesh ដដែលណាអានេះដោះស្រាយតាម loop មិនថាយើងគូសកិច្ចប្រភព4មីលីអាំពែនេះហើយនឹង2មីលីអាំពែយើងគូសតាមផ្លូវដើរណាដែលកិច្ចវាកុំឲ្យប៉ះវាហ្នឹងនឹងមករបៀបទៅណាដោះស្រាយតាម loop ដល់ពេលយើងដោះស្រាយតាម Supermesh យើងដោះស្រាយចេះ I1 យើងគូសដដែល I1 របស់យើងI2 ក៏យើងគូសដដែលដែរ
I2 I3 យើងគូនេះដែរនេះយើងអាចគូចេះ I3 យើងគូចេះយើងគូលូបមួយនេះណាហើយយើងចំបើគូអញ្ចឹងអានេះมันប៉ះនេះហើយ4មីលីអាំពែហ្នឹងណាវាប៉ះនេះបាត់ហើយតែមុនថាគូកិច្ចទេណាអានឹងឯងណាអញ្ចឹងយើងលុបវាចោលនេះ4មីលីអាំពែនេះយើងលុបវាចោលណាយើងលុបវាចោលអញ្ចឹង mesh ពីមុន mesh របស់ I2 ហើយនិង mesh របស់ I3 ឥឡូវនេះវា link ចូលគ្នាវាទៅជាតាមមួយ mesh អានេះគេហៅថា super mesh super ហ្នឹង super mesh mesh ពីរកំបាញ់ចូលគ្នាហ្នឹងហើយហៅថា super mesh អញ្ចឹងយើងទៅសេយ៉ាងម៉េចសមីការនៅក្នុង loop អានេះវាទៅជាមួយ loop វាទៅជាមួយ mesh ណាវាទៅជា super mesh វាទៅជាមួយ mesh អញ្ចឹងបើប៉ះ I2 យើងទៅសេ I2 បើប៉ះ I3 យើងទៅសេ I3 តោះយើងដឹងថា I1 របស់យើងគឺស្មើនឹង2មីលីអាំពែជាសំណួរទេហ្នឹងហើយអា super mesh ពើលឿងយើងនេះយើងទៅសេមិនយើងសេធម្មតាឥឡូវយើង start ពីដក6 V ទៅណាស្រួលអញ្ចឹងវាប៉ះដក6 V ហ្នឹងហើយវាដល់ប៉ះ1គីឡូនេះ1គីឡូអញ្ចឹងបូកជាមួយនឹង 1K ហើយ I3 ឃើញទេវានៅក្នុង mesh របស់ I3 ហើយវាដល់តទៀតចុះទៅក្រោមវាប៉ះ2គីឡូណាអញ្ចឹងបូកជាមួយនឹង 2K I2 ហើយវាដល់ឡើងមកលើប៉ះ2គីឡូទៀតអញ្ចឹងបូកជាមួយនឹង 2K ក៏ប៉ុន្តែកន្លែងនេះគឺមានចរន្ត2ចរន្ត I1 និង I2 អញ្ចឹង I2 minus I1 ហ្នឹងហើយណាហើយដល់ឡើងមកទៀតប៉ះ1គីឡូទៀតអញ្ចឹងបូកជាមួយនឹង1គីឡូហើយនេះគឺ I1 ជាមួយ I3 អញ្ចឹង I3 minus I1 ណាហើយចប់នេះស្មើ0យល់ទេនេះយើងទៅនេះយល់អត់ទេបាទលោកគ្រូហ្នឹងអញ្ចឹងយើងចេញទៅប៉ាពីកន្លែងនេះយើងដើរមកយើងប៉ះជាមួយដក6អូខេហើយបន្តដំណើរទៅមុខទៀតប៉ះ1គីឡូហ្នឹងគឺ I3 របស់ I3 អត់មានណាមួយជាមួយវាទេចឹង 1K គុណជាមួយ I3 ណាហើយចុះទៅក្រោមប៉ះ2គីឡូចឹងប៉ះ2គីឡូនេះគឺរបស់ I2 ទៅវាអញ្ចឹង2គីឡូគុណ I2 ហើយឡើងមកលើមកប៉ះ2គីឡូទៀតរបស់ I1 និង I2 ពេលណាយើងផលសងនេះទៅ I2K នេះគឺ I1 minus I2 ណា I2 minus I1 ព្រោះយើងនៅ loop របស់យើងគឺ I2 minus I1 ហ្នឹងហើយឡើងលើទៀតប៉ះ 1K ទៀតដែរ 1K ហ្នឹងណា I3 minus I1 ហើយដល់កន្លែងតែអញ្ចឹងមានន័យថា mesh 2កំបាញ់ចូល mesh តែមួយប៉ះអាណាត់សេនឹងទៅណាអញ្ចឹងគឺថាសមីការនេះសមីការដែលយើងកំពុងទៅសេនេះវាទៅជាសមីការមួយប៉ុន្តែមានអាញាត់ដល់ទៅ2គឺអាញាត់ I2 និង I3 I1 វាមានចម្លើយហើយគឺ2មីលីអាំពែណាគឺ I2 ជាមួយ I3 ដែលជាអាញាត់អញ្ចឹងទៅធ្វើម៉េចពីអាញាត់ទៅការពីសមីការដល់វគ្គនឹងឯងដែលយើងសរសេរកន្លែងនេះពួក I3 របស់យើងគឺអញ្ចេះណាអញ្ចឹងយើងមើលទំនាក់ទំនង super mesh ហ្នឹងហើយទំនាក់ទំនង super mesh ហ្នឹងហើយអញ្ចឹងមានន័យថាម៉េចណា4មីលីអាំពែនេះគឺស្មើជាមួយនឹង I2 minus I3 យល់ទេណាយើង zoom មើលណា I2 វាហូរទៅខាងនោះ I3 វាហូរមកខាងនេះណានេះ I2 នេះ I3 I2 វាហូរទៅខាងស្ដាំ I3 វាហូរមកខាងឆ្វេងហើយវាស្មើនឹង4មីលីអាំពែអញ្ចឹងយើងឃើញយើងសល់បញ្ជាក់ឲ្យឃើញថា I2 នេះបូក I2 ដល់ I3 ណាគឺជាលទ្ធផលស្មើនឹង4មីលីអាំពែយល់ទេនេះយើងបាទអញ្ចឹងវាទៅជាពីសមីការពីអាញាត់បាត់ហើយហ្នឹងឯងគេហៅ super mesh ហ្នឹងអញ្ចឹង I2 minus I3 ស្មើនឹង4មីលីអាំពែមិន4មីលីអាំពែណាតែបើយើងមើលតាមនេះទៀតវា1 2 3សមីការ3អាញាត់អញ្ចឹងទៅហ្នឹងវារឿងវាប៉ុណ្ណឹងវាមានន័យអញ្ចឹងអានេះដូចតែយើងនឹងក៏នៅ note អញ្ចឹងណាយើងចាំហ្នឹងក៏យើងនៅ note គឺមិនប្រភពតង់ខ្យងទៅអត់ដល់ពេល loop ឬក៏ mesh ប្រភពចរន្តដូចនេះអញ្ចឹងនេះណា note V1 និង note V2 link ដោយប្រភពតង់ខ្យងអញ្ចឹងយើងគូសវាយើងហៅវាថាមួយ node គេហៅថា super node ហើយយើងមានទំនាក់ទំនង node គេថាV2 នេះបូកថែម 2VX បានស្មើនឹង V1 នេះទំនាក់ទំនង super node របស់យើងនេះអញ្ចឹងណានេះប្រភពអាស្រ័យវាទៅប្រភពឯករាជ្យក៏ដូចគ្នាដែរឯករាជ្យនេះយើងរៀនក៏ super node យើងមើល node V1 ណាហើយនិង node V3 គឺ link គ្នាដោយប្រភពតង់ខ្យងណាអញ្ចឹងក្នុងករណីនេះយើងគូសវាយើងហៅថា node តែមួយហៅថា super node តែយើងគូសវត្តទៅនេះទាំងអស់ហ្នឹងយើងហៅថា super node ណាហើយពេលយើងទៅសេសមីការ super node យើងទៅសេយ៉ាងម៉េចអាណាប៉ះ V1 យើងសេជាមួយ V1 ដូចកន្លែងនេះអញ្ចឹងណាចរន្តហូរមកខាងនេះយើង V1 ដក V2 លើ 2K ហើយខាងនេះ
ai khăn đấy kia đấy hồ thực nó dừng về mũi đỏ về 4 lứa PK cho bà mau khăn đấy lập cho mũi nè hồ một khăn đấy nhé chứ bà hồ một khăn đấy cứ về bấy đỏ về pí lư mà khê là ngày super nốt bây giờ mình chẳng những pa về mũi xe tam về mũi những pa về bấy xe tam về bấy tấm trong cõi giờ miến tụm điện tụm đốn nốt bây giờ super nốt bây giờ mình thấy về bấy buộc thêm đập pí mình mà đừng về mùi vậy về bấy buộc thêm đập pí vốn mà đừng về mùi anh đang càng lư mày càng nốtแล้วมาลูบด้วยគ្នាមកลูบដូចគ្នាลูบមិនមែនប្រភពតង់ឆុងទេប្រភពតង់ឆុងអត់អីទេយើងឆ្លងគ្នាបានគឺប្រភពចរន្តម៉េះណាម៉េះអញ្ចឹងយើងធ្វើដូចគ្នាយើងធ្វើគេហៅថា super mesh super mesh គឺ mesh 2កំបាញ់ចូលគ្នាហៅថា mesh 1 super mesh ដូច super node មិនអញ្ចឹង node 2កំបាញ់ចូលគ្នាហៅថា node 1ហៅថា super node super mesh super mesh នេះយើងដើរទៅប៉ះព្រោះ super mesh នេះគឺរវាង I2 និង I3 បើប៉ះ I2 យើងសេតាម I2 បើប៉ះ I3 យើងសេតាម I3 ទៅហ្នឹងហើយហើយចុងក្រោយយើងទៅសេទំនាក់ទំនង super mesh គេមកអ្នកទំនងរបស់វាគឺមើលតាម direction របស់ប្រភពចរន្តហ្នឹងហើយយើងឃើញថាប្រភពចរន្ត I2 ហូរទៅខាងនោះ I2 I4 ហូរ I3 ហូរមកខាងនេះច្រាស់អញ្ចឹង4មីលីអាំពែរបស់យើងវាច្បាស់ជាស្មើជាមួយនឹង I2 ដក I3 អញ្ចឹងណាតែឧបមាថា I3 នេះគ្រូមិនបានគូសអញ្ចឹងទេគូសដូរ direction គូសខាងនេះ direction វាណាអញ្ចឹងទំនាក់ទំនង super mesh របស់យើង4មីលីអាំពែនេះគឺទៅស្មើ I2 បូក I3 វិញអត់ណា I2 បូក I3 វិញអត់ខុសទេប៉ុន្តែទៅពេលសម័យកាលនេះយើងក៏ត្រូវដូរដែរអញ្ចឹងណាយើងពួក direction យើងខុសគ្នាហើយហ្នឹងហើយយើងទៅមកនេះមិនដក6ទៅជាបូក6ណាហើយបើគ្រូសរសេរតាមនោះណាយើងវាទៅជាបូក6ហើយប៉ះ1គីឡូនេះអញ្ចឹង 1k ប្រហែល I3 បូក I1 វិញបូកណាព្រោះស្របគ្នាមួយ I1 ហ្នឹងហើយបានបូកជាមួយនឹង 2k ណា I2 ដក I1 ណែហ្នឹងហើយហូរហែអញ្ចឹងទៅដល់ណាមិនជឿទេសាកទៅឲ្យវាឆ្ងាយយើង stick យកមកសម័យកាលបានហើយសាកមើលទៅអញ្ចឹងវាអត់ចោតនៅលើថាយើងគូសហ្មិចទេសំខាន់គឺនៅពេលដែលយើងសរសេរសម័យកាលស្អីយើងមើល direction របស់វាអញ្ចឹងយើងរក្សាទៅដើមវិញគូសមកណាអញ្ចឹងទំនាក់ទំនង super node super mesh របស់យើងគឺ I2 I3 ស្មើនឹង4មីលីអាំពែឥឡូវយើងដោះស្រាយសម័យកាលហ្នឹងទៅណាសម័យកាលរបស់យើងគឺថាគេសេមួយដក6បូកជាមួយនឹង 1k I3 បូកជាមួយនឹង 2k I2 2k I3 បូក 2k I2 បូកជាមួយនឹង 2k I2 I1 របស់យើងគឺ2មីលីអាំពែអញ្ចឹងដក4ទៅអត់នេះហ្នឹងហើយដក I1 គឺដក2គុណនឹង2គឺដក4ហើយបូកជាមួយនឹង 1k I3 ហើយដក2ដក2ណាដក2ហើយស្មើ0អូខេយើងមើលសេរីតិចទៅ4k I2 ហើយ 2k I3 មកនឹង12ទេអញ្ចឹងបើមើលសុំអានេះតែនាំយើងទៅ4អូខេ 4k I2 2k I3 ដក4ដក2ដក6ដក12បូក12ហ្នឹងដែរអូខេហើយបើគឺសរសេរឲ្យវាមានទម្រង់ដូចគ្នាយើងអាចសរសេរថា4 I2 បូកជាមួយនឹង2 I3 ស្មើនឹង12មីលីអាំពែណាបើយើងទាញ k ជាកតារុញទៅខាងនោះមិន12លើ k ហ្នឹងឲ្យវាដូចអាខាងនោះទេហ្នឹងចឹង I2 របស់យើង I2 ដក I3 ស្មើនឹង4មីលីអាំពែទំនាក់ទំនង super mesh របស់យើងចឹងបានពីសម័យកាល2អាញ៉ាត់អានេះយើងអាចបុកបំបត្តិទៅស្រួលណាគុណ2មកយើងបាន6 I2 ស្មើនឹង20 I2 គុណ2គុណ2 8 20អូខេ I2 ស្មើនឹង20លើ6មីលីអាំពែ10លើ3អូខេទៅមីលីអាំពែអញ្ចឹងយើងបាន I3 របស់យើងបាន I2 ដក4ស្មើនឹង10លើ3ដក4 12ជាងដក2លើ3មីលីអាំពែអូខេចឹង I0 ស្មើអីគ្នាយើងតើណាមកជួយឆ្លើយ I0 ស្មើអី E1 ដក E2 អត់តតង E3 ទេណាតែច្រឡំទៅលើកមក E3 អត់ទេយើងមើលថាកន្លែង I0 យើងមានប្រមាណចរន្តរត់កាត់នឹង
មានតែ2ទេគឺ i1 i2 ហើយមើលទិសដៅវាយើងស្មើនឹង i1 minus i2 ណា i1 របស់យើងគឺ2 i2 របស់យើងគឺ10លើ3ចឹងមិនបាច់គិតនេះ i3 ក៏បានដែរយើងអត់ត្រូវគិតនេះគេត្រូវការរក i0 ណាហ្នឹងអានេះវា36ចឹងដក4លើ3មីលីអាំពែហ្នឹងដក4លើ3មីលីអាំពែអូខេចឹងចម្លើយដូចតែមុនដែរនេះ i0 យើងគឺដក4លើ3មីលីអាំពែតោះនេះ concept supermesh យើ លោកគ្រូទិសដៅបអ៊ីយើងមើលតាមទិសដៅលូបមែនលោកគ្រូ ទិសដៅរបស់ e មើលតាមទិសដៅ loop ម្ចាស់ ទិសដៅដែលយើងមើលដឹងថាវាផ្ទុយគ្នាដល់ដូចE2 ដល់ E3 ហ្នឹងគ្រូ e2 ដល់ e យើងមើលកន្លែងនេះព្រោះធម្មតាe2 ដល់ e3 ហ្នឹងគឺជាទំនាក់ទំនង supermesh នេះណាព្រោះយើងធ្វើ supermesh មិនថាយើងលុបអាកដាលនេះចោលបានដែរតែយើងគូសបានចេញទៅជាមិនគ្រូមិនលុបចោលទេលុបម្ដងទៀតទៅយើងគូស mesh 2ចូល mesh តែមួយអញ្ចឹងអាដែលវាឆ្លងគ្នានេះដែលវាប៉ះវា conflict interest គ្នានេះយើងលុបវាចោលចេះណាអញ្ចឹង mesh របស់យើង mesh i2 និង i3 វាទៅជាគេហៅថា super mesh ព្រោះពីមុនវា2 mesh ឥឡូវវាកំបាញ់ចូលគ្នាយើងហៅថា super mesh កន្លែងនេះវាប៉ះគ្នាកណ្ដាលហ្នឹងយើងលុបចោលមិនលុបចោលទេមានថាយើងគូសមីការអញ្ចឹងសិនមកគូសមីការអញ្ចឹងហើយបានចុងក្រោយយើងរកទំនាក់ទំនង super mesh យើងនេះ super mesh របស់យើងទំនាក់ទំនងវាគឺ i2 ដល់ i3 ហ្នឹងហើយអញ្ចឹងណាតែជាសមីការគឺយើងទៅសេអញ្ចឹងឥឡូវយើងលុបសមីការនឹងចោលវិញក៏បានដែរអញ្ចឹងយើងមើល super mesh របស់យើងពណ៌បៃតងមិញណាយើងចេញពីប៉ាពីកន្លែងនេះយើងដើរទៅវាប៉ះជាមួយដក6ហើយដើរមកទៀតមកវាប៉ះជាមួយ1គីឡូអញ្ចឹងបូកជាមួយ1គីឡូហើយកន្លែងនេះគឺ i3 ហើយវាចុះមកក្រោមទៀតដែរចុះមកក្រោមទៀតប៉ះជាមួយ2គីឡូតែកន្លែងនេះគឺ i2 i2 ហើយវាដើរមកទៀតដែរឡើងទៅលើវិញណាចឹងបូកជាមួយនឹង2គីឡូកន្លែងនេះគឺ loop 2ណា i2 ហើយ i1 ប៉ះគ្នាហ្នឹង i1 មកក្រោម i2 ទៅលើអញ្ចឹង i2 ដល់ i1 ហើយដើរមកទៀតដែរដើរមកប៉ះនេះ1គីឡូទៀតដែរបូកជាមួយនឹង1គីឡូឥឡូវនេះគឺ i3 ប៉ះជាមួយ i3 ដល់ i1 ណាហើយដល់កន្លែងដើមវិញចប់វាទៅស្មើ0យល់ទេកន្លែងនេះអាគីម ចាលោកគ្រូ ក្រោយពេលយើងគូសសមីការ super mesh របស់យើងរួចហើយបើយើងគិតទៅលើទំនាក់ទំនង super mesh របស់យើងនេះអាឡាល់នេះណារវាង i3 i2 loop mesh 2ហ្នឹងដែលវា link គ្នានេះដែលយើងកំបាញ់វាចូលតែមួយហ្នឹងពួកយើងមើលសមីការយើងបានសមីការមួយប៉ុន្តែអាញ៉ាត់មាន2គឺ i2 ហើយ i3 យើងត្រូវរកសមីការមួយទៀតគឺទំនាក់ទំនង super mesh ហ្នឹងទំនាក់ទំនង super mesh របស់យើងគឺយើងមើលនៅកន្លែងនេះប្រភពចរន្តរបស់យើងគឺហូរទៅខាងស្ដាំចាអាណាដែលស្របមួយវា i2 ហូរទៅនៅដែរនេះ i2 ហើយ i3 ហូរមកនេះអញ្ចឹង4មីលីអាំពែរបស់យើងគឺទៅស្មើនឹង i2 ដល់ i3 តោះណា ចាលោកគ្រូតើណាខ្ញុំចង់សួរចំណុចហ្នឹង ហ្នឹងហើយតែឧបមាថាប្រភពចរន្តគេគូសញ៉ាព្រួយមកខាងឆ្វេងវិញនេះតែគេឲ្យមកអញ្ចឹងណាអញ្ចឹងយើងត្រូវសរសេរថា4មីលីអាំពែរបស់យើងគឺស្មើជាមួយនឹង i3 ដល់ i2 វិញព្រោះទិសដៅវាស្របជាមួយនឹង i3 ច្រាស់ជាមួយនឹង i2 អញ្ចឹង i3 ដល់ i2 តោះណាទៀតឧបមាថា loop i2 របស់យើងព្រោះ loop យើងសិនយើងអ្នកគូសតែមិនចោះឧបមាថា loop i2 យើងគូសម្នេះ i2 ហើយសមីការយើងសេតាមហ្នឹងអញ្ចឹងកន្លែងនេះ4មីលីអាំពែរបស់យើងវាទៅជា i3 បូក i2 វិញព្រោះស្របគ្នា i2 ក៏ហូរមកខាងនេះ i3 ក៏ហូរមកខាងនេះចាពីនេះហូរស្របគ្នាបូកចូលគ្នាស្មើនឹង4មីលីអាំពែអញ្ចឹងវាបត់បែនទៅតាមនឹងឯងតោះណាកន្លែងនេះតោះណា ចាលោកគ្រូ តោះយើងចូល learning assessment ណាចាប់ learning assessment យើងចប់ទៅហើយចាំជាមួយនឹងប្រភព dependent source ចាំយើងតទៅពីក្រោយពលឡើង10នេះតោះយើង learning assessment ឲ្យរកអី V0 ណានេះ V0 របស់យើងចន្លោះ correspond 6k អញ្ចឹងយើង សេ loop មកនិយាយដូចគ្នា loop 1 2អញ្ចឹងមកណា i1 i2 ហ្នឹងហើយអញ្ចឹង i1 របស់យើងអត់មានអីគណនាទេគឺស្មើនឹង4មីលីអាំពែនេះប្រភពនេះវា occupy យកហើយ i1 អញ្ចឹងយើងទៅសេតែ i2 មកតោះសមីការ i2 យើងអាចទៅសេពីប្រភពតង់ចុងទៅបូក5ណាយើងប៉ះជាមួយបូក5បូកជាមួយនឹង 4k ណាកតាជាមួយនឹង i2 minus i1 ហ្នឹងហើយបូកជាមួយនឹង 6k i2 ហើយស្មើ0អញ្ចឹងណាហ្នឹងហើយអញ្ចឹង 10k i2 ហ្នឹងហើយ i1 របស់យើងគឺ4 4 គុណ4 16អញ្ចឹងដកបូក5ដក16ស្មើ0ហ្នឹង i2 4 6 10ដក16បូក5អូខេអញ្ចឹង 10k i2 ស្មើនឹង11ហ្នឹងហើយស្មើនឹង11
ចឹង I2 ស្មើនឹង11លើ10មីលីអាំពែហើយស្អី V0 របស់យើងគឺស្មើជាមួយនឹង 6K គុណជាមួយនឹង I2 ចឹងស្មើ6គុណនឹង11លើ10ចឹងណាចឹងបាន3គុណនឹង11លើ5ស្មើនឹង33លើ5វ៉ុល33លើ5វ៉ុលចឹងណា33លើ5វ៉ុលអត់មានអីទេរក V0 ទៀត V0 អញ្ចឹងយើងស្រួលទេអានេះណាយើងគូសមួយចេះមក I1 I2 ហើយនេះ I3 ចឹង I1 របស់យើងគឺស្មើជាមួយនឹងដក2មីលីអាំពែហើយ I2 របស់យើងគឺស្មើជាមួយនឹង4មីលីអាំពែហ្នឹងហើយសមីការ I3 របស់យើងគឺដក4ណាដក4ហ្នឹងហើយយើងមើលទៅយើងទៅសេរបៀបលឿនហ្នឹងណារបៀបលឿន I3 របស់យើងគឺបូកជាមួយនឹង 5K I3 ដកជាមួយនឹង 1K I2 ស្មើនឹង4អូខេហើយ I2 របស់យើងគឺស្មើនឹង4មីលីអាំពែចឹងស្មើដក4ណាដក4រុញទៅខាងនោះស្មើនឹង8សេចឹងមកទៅអានេះបាន 5K I3 ចឹង I3 របស់យើងស្មើនឹង8លើ5មីលីអាំពែហើយចង់រក V0 ណា V0 គឺស្មើនឹង I3 គុណនឹង 4K ចឹងស្មើនឹង 4K គុណនឹង8លើ5ណាចឹង8នឹង32លើ5វ៉ុលដូចគ្នាណា32លើ5វ៉ុលហ្នឹងដែរបើមានអីសួរណាទៅមុខទៀតអានេះរក V0 ដែលប្រើប្រាស់ loop ហ្នឹងហើយប្រើប្រាស់ loop មានន័យថាឲ្យយើងគូសកិច្ចឧបមាថាម៉េចឧបមាថានេះ I1 ហើយយើងគូសនេះ I2 I3 យើងត្រូវគូសកាត់អានេះណាត្រូវគូសកាត់អានេះមែនទេដល់កន្លែងនេះយើងចុះក្រមអត់បានទេព្រោះគេឲ្យប្រើ loop ហើយបានទៅហូសទៀតចុះមែនទេទៅត្រង់ចេះក៏បានអត់អីទេបើមិនចឹងទេកាច់មកកន្លែងនេះចាំចុះចេះក៏បានកាច់មកកន្លែងនេះចាំចុះចេះក៏បានដែរតែយើងហ្នឹងហើយព្រោះយើងបានគូសកិច្ចចរន្តនេះហើយចឹងណាចឹងគេឲ្យដោះស្រាយតាម loop លំហាត់ដដែលនេះនៅខាងមុខគេនឹងឲ្យដោះស្រាយតាម mesh មានន័យថាអត់យក loop ទេមានថាគូសមួយចេះណាដោះស្រាយតាម mesh គឺមួយប្លោះណាចឹងកន្លែងនេះគឺប្រើ super mesh ហើយព្រោះអានេះ I1 អានេះ I2 នេះ I3 ចឹង I1 និង I3 ប៉ះគ្នាកន្លែង2មីលីអាំពែចឹងយើងត្រូវប្រើ super mesh របស់យើងលុបកណ្ដាលចោលណាយើងលុបកណ្ដាលចោលហើយយើងគូស mesh ចឹងទៅនេះវាទៅជាចេះហើយ I1 និង I3 ចឹងទៅហើយគូសសមីការតាមហ្នឹងអូខេឥឡូវយើងទៅ loop សិនខាងលើដោះស្រាយតាម loop សិនលំហាត់ដដែលទេដោះស្រាយតាម loop មានតែយើងគូសអីគូសទៅគូសដើរមកខ្សែបិទមកឥឡូវយើងគូសចេះទៅនេះយើងគូសចេះមកនេះ I3 តោះ I1 របស់យើងគឺស្មើនឹង2មីលីអាំពែរួចហើយណា I2 យើងទៅសេសមីការមកណា I2 វាមានប្រមាណ6 3អញ្ចឹង12 15K អញ្ចឹងបូកជាមួយនឹង 15K I2 វាប៉ះជាមួយនឹង I1 គឺ 6K ហើយចាស់គ្នាអញ្ចឹងដក 6K I1 វាប៉ះជាមួយនឹង I3 គឺ 6K ដែរតែស្របគ្នាអញ្ចឹងបូកជាមួយនឹង 6K I3 ហើយស្មើជាមួយនឹង8ដក8រួចទាំងអង្គខាងស្ដាំ8 6 3 12 15 I2 ប៉ះជាមួយ I1 6K ដកប៉ះជាមួយ I3 6K បូកស្របអូខេហ្នឹងហើយខ្ញុំបានសមីការមួយហើយយើងយក I1 មួយចំនួនចូលទៅណា2គុណ6ដក12ហ្នឹងហើយអញ្ចឹងដក12បូក8 20 6 2ដង12ញ៉ាដកឬទៅអង្គខាងស្ដាំបូក12 8 20 15K I2 បូកមួយ 6K I3 ណានេះហៅសមីការមួយហ្នឹងហើយតោះសមីការ I3 យើងធ្វើដូចគ្នាយើងរត់មកហើយយើងមើលទៅប្រហែលគ្រាប់រីស្តង់2 3 4 6អញ្ចឹង15K I3 ណាហើយសម្រាប់ I2 វិញមួយគ្រាប់ 6K ស្របអញ្ចឹងបូកជាមួយនឹង 6K I2 ណាហើយ I1 វិញប៉ះ 4K ហើយស្របទៀតជាងបូកជាមួយនឹង 4K I1 ទេបូក 4K I1 បូក 6K I2 ហើយបូកជាមួយនឹង 15K I3 តែប្រភពចរន្តរបស់យើងដក12ដក10វា22ដក12ដក10ទេហើយ I1 របស់យើងស្មើនឹង2មីលីអាំពែ2គុណ4 8រុញទៅអង្គខាងស្ដាំជាងវាស្មើនឹង14ហើយ 6K I1 I2 បូកជាមួយនឹង 15K I3 ណាហ្នឹងហើយខ្ញុំគូទៅសេមក 6K I2 បូក 15K I3
ស្មើនឹង14ហើយសមីការទី2អញ្ចឹងយើងដោះស្រាយតិចទៅដោះស្រាយប្រព័ន្ធសមីការមកអញ្ចឹង A របស់យើងស្មើនឹង15 6 15ចឹងណាហើយវិធីអង្គការស្នាមរបស់យើង B វាស្មើនឹង20 14ដោះស្រាយមក B ហើយត្រូវការរក V0 មកណាអញ្ចឹង V0 របស់យើងនេះ V0 យើងកន្លែងនេះណា V0 យើងគឺត្រូវស្មើនឹង 6k គុណជាមួយចរន្ត I2 បូក I3 អូខេអញ្ចឹងយក6គុណនឹង k អញ្ចឹងស្មើ9.71ចម្លើយណាយល់ទេយើងទៅណាយើងរក V0 ណាអញ្ចឹង V0 របស់យើងគឺត្រូវយក 6k នេះលុបចោលតិចទៅនេះ 6k នេះណាទៅគុណជាមួយចរន្តកន្លែងហ្នឹងគឺយើងមាន I2 របស់យើងមិញហ៎ I2 រត់ទៅ I2 រត់មកនេះ I3 ក៏រត់មកនេះណាអញ្ចឹង 6k ត្រូវគុណនឹង I2 បូក I3 ហើយយល់ទេគីម ចាលោកគ្រូ អញ្ចឹង 6k I2 បូក I3 អញ្ចឹងបូកជោគនេះគុណ 6k ទៅឃើញអញ្ចឹងចម្លើយដែលយើងឃើញហ្នឹងចម្លើយទី1គឺ I2 នេះ I2 បូកជាមួយ I3 មកគុណ 6k ទៅឃើញហើយ V0 យើងគឺ 9.71 វ៉ុលតោះបន្ទាប់ទៀតលំហាត់ដដែលគេឲ្យរកតាម mesh គេឲ្យរកតាម mesh មានថាគេអត់ឲ្យគូ loop កិច្ចវាទេណាចឹងត្រូវគូ1 mesh 2 mesh 3 mesh ចឹងឯងដោះស្រាយតាម mesh ចឹងថានេះមិនតាអក្សរខ្លះ1 2 3អូខេថា1ទៅដែរចុះ2 3ទៅចឹងណាហ្នឹងហើយអញ្ចឹងទេI3 និង I1 ហ្នឹងគឺវា conflict គ្នាជាមួយនឹង2 មីលីអាំពែអញ្ចឹងយើងលុបនឹងចោលណាយើងលុបចោលហើយយើងបានទៅជា super mesh អញ្ចឹងយើងសេសមីការលើទៅសេសមីការ mesh ហ្នឹងទៅហើយ mesh ទី1ហើយ I2 mesh ទី2ហើយទំនាក់ទំនង super mesh របស់យើងបាន3សមីការបាត់ហើយឃើញទេអញ្ចឹងមុននេះយើងមើលសិនទៅ super mesh របស់យើងមានទំនាក់ទំនងយ៉ាងម៉េចចរន្តហូរទៅលើអញ្ចឹង I1 ហូរទៅលើ I3 ហូរមកក្រោមអញ្ចឹង I1 minus I3 ស្មើនឹង2មីលីអាំពែនេះគឺទំនាក់ទំនង super mesh I1 minus I3 ពួក I1 ហូរទៅលើ I3 ហូរមកក្រោមអញ្ចឹង I1 minus I3 ស្មើនឹង2មីលីអាំពែអូខេហើយបន្ទាប់នេះយើងលុបចោលទៅលេខសំខាន់នេះយើងត្រូវការវានេះយើងក៏គូសចេះទៅកុំឲ្យទៅច្រឡំចាស់ពី I1 របស់យើងគឺប៉ុណ្ណេះ I1 របស់យើងអញ្ចឹងណាអញ្ចឹងយើងដើម្បីងាយស្រួលយើងគូស I2 សិនទៅណា loop I2 តងទៅអញ្ចឹង I2 របស់យើងពណ៌បៃតងវាមានពណ៌មានអីខ្លះ I2 មានប្រមាណ 15k អញ្ចឹងណាអញ្ចឹងបូក 15k I2 ហើយ I1 6k ដែរ 6k ហើយច្រាស់នេះដក 6k I1 ហើយ I3 ក៏ច្រាស់ដែរមិនតែដក 3k I3 ហើយស្មើជាមួយនឹង8ដក8ឬដកអង្គការឆ្នាំ8អានេះបានមួយសមីការតោះសមីការសមីការ super mesh របស់យើងណា super mesh របស់យើងអញ្ចឹង I1 យើងមើល I1 ទៅ I1 គឺ4 6k ចឹង 10k I1 អូខេ 10k I1 ហើយ I2 ណា I2 គឺប៉ះ9k ដកតែមានបូកដកវាច្រាស់នេះ I2 ទេហ្នឹងហើយ3 6 9ហើយច្រាស់មួយ I1 ច្រាស់មួយ I3 ចឹង 9k I2 ហើយបូកជាមួយនឹង I3 របស់យើងគឺ 5k I3 no 5k អី8 I3 របស់យើងវា3រេស្តង់ណា 3k 2k 3k ហ្នឹងចឹង8 I1 របស់យើងគឺ 10k អូខេហើយ I2 របស់យើងគឺ 9k ចាស់ហើយដល់ពេលប្រភពរបស់យើងគឺដក12បូក8ដក12បូក8សល់ដក4ចឹងវាវិញទៅអង្គខាងស្ដាំវាសល់4ដក12បូកមើលអត់មើលអានេះផងចឹងដក10ដក12បូក8ចឹងវា22ចឹងសល់14អូខេសល់14k បាទនេះនិយាយប៉ុណ្ណេះតោះសាកទៀតនេះមើលហើយនឹងអ្នកនង super mesh របស់យើងចឹង I1 បូកជាមួយនឹង0 I2 ដក I3 ស្មើនឹង2នេះ2លើ k ណា2មីលីអាំពែហើយយើងមើលពួកដៃនេះសើ k ចា k បើយើងទាញ k ជាកតារុញទៅអង្គខាងស្ដាំ14លើ k ដែរមែនអានេះ k អញ្ចឹង8លើ k ដែរអញ្ចឹងគាត់ថាបើយើងស្ដាស់នឹងអញ្ចឹងហើយយើងអាច ignore វាបានដល់ចម្លើយយើងច្បាស់ជាចេញមីលីអាំពែអញ្ចឹងណាឃើញទៅមួយឈុតអញ្ចឹងទៅអញ្ចឹងចរន្តនៃគិតនេះចេញគឺជាមីលីអាំពែ
ចឹង K នេះ K នេះយើងបាច់ទៅ C ក៏បានដែរឃើញទេយើងដោះស្រាយមើលមិនគេឲ្យរកអីចុះឡើងអូ V0 ហ្នឹងហើយ V0 កន្លែងនេះស្មើអីគឺយើង V0 គឺ 6K គុណនឹង I2 ឃើញទេ 6K គុណ I2 អត់មានបូកដកអីទៅទេព្រោះវាចរន្តរត់តែមួយខ្សែទេគឺ I2 យើងរក I2 ឃើញដក6 15ដក3ដក6 15ដក3 10ដក9 10 9 8 1 0 ដក1 ដក9 ដក1 15ដក3 10 ដក9 8 1 0 ដក1អូខេហើយ V8 14 2ហើយI2 របស់យើង ANS2 ទៅគុណជាមួយនឹង 6K មកហ្នឹង I2 យើងនេះ I2 គឺចម្លើយទី2ណាគុណមកវាឃើញ 9.71 ហ្នឹងហើយដូចយើងគេនេះចម្លើយ 9.71 ណាទាំង V0 យើងកន្លែងនេះ V0 យើងគឺស្មើនឹង I2 គុណនឹង 6K គុណនឹង 6K អញ្ចឹងណាមានសំណួរអីនេះនាងនេះលោកអត់អីលោកផ្សេងអីព្រោះជា instruction គឺឲ្យដោះស្រាយតាម mesh ដោះស្រាយតាម mesh គឺត្រូវប្រើ super mesh ហ៎ខាងដើមគឺឲ្យដោះស្រាយតាម loop អញ្ចឹងមានគូកិច្ចព្រោះ loop រត់មិនរត់ទៅគូកិច្ច instruction គេឲ្យដោះស្រាយតាម loop អញ្ចឹងណាហើយពេល instruction គេឲ្យដោះស្រាយតាម mesh មានប្រើ super mesh ហ្នឹងហើយ mesh គឺមួយប្លោះអញ្ចឹងយើងគូប្លោះទី1ទី3មកហើយអាណាដែលវាប៉ះគ្នាហ្នឹងយើងទៅសេទំនាក់ទំនងវាទៅsuper mesh របស់យើងទំនាក់ទំនងវាគឺ I1 ដល់ I3 ស្មើ2 មីលីអាំពែអញ្ចឹងចប់ការងារវាហើយចប់ការងារវាលុបវាចេញទៅពួកយើងទីទំនាក់ទំនងបានរួចហើយតទៅមកទៀត mesh របស់យើងទៅជា super mesh ហើយ mesh ធំហើយអញ្ចឹងសេសមីការឲ្យ super mesh របស់យើងមកនេះបានចែណាបីការលឿងនេះហ្នឹងហើយហើយយើងមើលអាណាប៉ះ I1 ទៅសេ I1 អាណាប៉ះ I3 ទៅសេ I3 ទៅហ្នឹងហើយហើយប៉ះជាមួយនឹង I2 ហ្នឹងយើងគិតតាមហ្នឹងទៅប៉ះច្រាស់ប៉ះស្របអីតាមហ្នឹងអញ្ចឹងណាយើងបើគ្រូគូសឡើងវិញបើយើងខៀវមើលបើយើងចេញពីប៉ាពីកន្លែងនេះទៅលើជើងច្បាស់ជាដក10ណាប៉ះដក10ទៅលើទៀតប៉ះ 2K ណាប៉ះ 2K ជាងចរន្តនេះគឺ I3 ចរន្ត I3 ឡើងទៅលើទៀតប៉ះ 3K ចរន្តនេះគឺ I3 ទៀតទៅផុតទេហើយទៅមុខទៀតប៉ះ 4K ណាហើយនេះ I1 ម្ដងផុត loop I3 ហើយចូល I1 ហើយបានទៅប៉ះភពក្នុងចុងដក12ហើយបានចុះមកក្រោមកិច្ចម្នេះទៅហត់អញ្ចឹងវា 6K កន្លែងនេះមានចរន្ត2គឺ I1 និង I2 ជាង I1 minus I2 ចាស់នេះនោះហើយទៅមុខទៀតចុះមកក្រោមបូកជាមួយនឹង 3K ណា 3K កន្លែងនេះគឺ I3 និង I2 I3 I2 ច្រាស់គ្នាអញ្ចឹង I3 minus I2 ហើយបូកជាមួយនឹង8ហើយអង្គខាងស្ដាំស្មើ0 KVL នេះបើយើងសរសេរសមីការ full ហ្មងណាទៅប៉ះជាមួយ8ហើយមកដល់កន្លែងដើមវិញហ្នឹងគឺ super mesh សមីការនេះសមីការ super mesh អញ្ចឹងណាតែបើយើងសេអញ្ចឹងក៏បានគាត់ថាវាវែងហើយទៅពលិវងចក់នេះនោះតែយើងប្រើក្បួនផ្លូវកាត់យើងមើលទៅណា I1 មានប្រមាណគ្រាប់ទៅស្ទង់ I2 ប៉ះប្រមាណគ្រាប់ IC ប្រមាណគ្រាប់ចរន្តវាហូរស្របហូរច្រាស់ដក9ទៅ I2 យើង 6K 3K 9K ទៅច្រាស់មួយ I1 ច្រាស់មួយ I3 ដក9ហ្នឹងហើយ I1 គឺ 4K 6K 10K I3 គឺ 3K 2K 3K ចឹង 8K ណាប្រភពចរន្តប្រភពតង់ចុងសរុបចូលហ្នឹងអញ្ចឹងយើងអាចពលាតមើលនេះមាន I1 យើងបាន 10K I1 10K I1 I2 នេះមាន I2 នេះមាន I2 វិញ្ញាដកចឹងហើយចឹងដក6ដក3អញ្ចឹងដក 9K I2 ខ្ញុំទៅ I3 នេះ I3 ចឹងណាចឹង2 3 3ចឹង5 3 8ចឹងបូកជាមួយនឹង 8K I3 ហ្នឹងហើយដក10លេខម្ដងដក10ដក12បូក8ដក10ដក12ដក22បូក8សល់ដល់14ដក14ដូចអង្គខាងស្ដាំស្មើនឹង14អញ្ចឹងទៅនឹងមកឃើញថាយើងទៅសេសមីការពលាតអញ្ចឹងក៏ដូចយើងទៅសេសង្រួមខ្លីដែរអញ្ចឹងណាហ្នឹងហើយដូចគ្នាអូខេ 10K I1 ដក 9K I2 បូក 8K I3 ស្មើនឹង14 KK មិញគឺទីជាកតាអង្គខាងស្ដាំអញ្ចឹងណា